212ចានៅវគ្គនេះយើងខ្ញុំសូមបង្ហាញជូនលោកអ្នកនៅការសម្ដែងសមត្ថភាពសៀកចាពីបេក្ខជនទី1របស់យើងនោះចាគឺប្អូនរាជសូមទស្សនាដូចតទៅជួបដល់គណៈកម្មការទាំង3បាទនឹងតារាកិត្តិយសបាទនឹងទីកន្លែងទី2បាទថ្ងៃនេះប្អូនមានការសម្ដែងមួយដែលតទៅនឹង Scary Magic បាទក្នុងនេះប្អូនមានឡាមចំនួន5ហើយបងជួយពិនិត្យអូននោះយូរម៉ានហើយស្រួយមុត15ឆ្នាំហើយលេបឡាមទៅស្រាប់មិនម៉ាទៅម៉ែអើយំមិនទៅអូនអើយសាអាបានទេបាក់អាដៃចូលលើអាអាដៃមកនេះគឺជាតែកាហ្វេចង់បញ្ជាក់ថាឡាមនឹងមុតអត់ខ្ញុំនឹងអាកដាលមើលកុំគិតខ្លីអូនណាកុំគិតខ្លីអូនមិនបាក់ចិត្តបាក់អីកុំណាអូនណាបាទថតចូលទៅហ្នឹងងាប់ហើយមុតហ្នឹងអូនមុតហ្នឹងកាហ្វេចាឆ្ងាញ់មែនអូនសុំម៉ាត់ដែរមើលចាអូនអើយអញអើយដូចញ៉ាំអេអេមកមកអូនមានបារម្ភអូនមានអារម្មណ៍លេងសិនជួការគ្នាបៀមស្លាក្នុងហ្នឹងឈាមទេចាបងប្អូននៅតាមគេឋានសូមមេត្តាកុំធ្វើតម្រាប់តាមអូនប្រុសនេះគ្រាន់តែជាសិរហសកម្មរបស់បងប្រុសទេចាខ្ញុំឯងគេគ្រាន់លេបហើយគេទាញយកមកវិញបានបងប្អូនតាហ៊ានធ្វើលេបចូលក្នុងកាពះមុតកាពះដាច់ប៉ាត់សេតុបលេបហើយមិនតាមមាត់របស់ខាងក្រោមវិញមើលទៅលីមកក្រោមវិញអត់ធ្វើតាមទេណាអូនចាប់ហើយបងបងចង់កៀងវីដេអូហ្នឹងខ្សោយឡើងធឺធឺតឥឡូវទៅសហជីវិតពេកអីអីបងត្រៀមឡានពេទ្យហើយអរិយដើម្បីយកប្រន់អូនដើម្បីយកប្រន់ដល់យកប្រន់អត់ទេអូនទៅពេទ្យបាត់តិចសប្តាហ៍មកផ្ដាច់ព្រាត់អីលេបតាំងតោអីកុំហ្នឹងកុំមកសោះអើយបាទឥឡូវសួរបងលីតាមិនតោះមិនដែរបងអូយបងមិនរន្ធត់មែនតើគាត់ខ្ញុំអត់ដឹងថាគាត់ដំបងគាត់ដាក់ចូលចំធ្វើអីណាហើយអូយពិសេសមែនតើចាខ្លាចឈាមអត់បងអូយឡើងញ័រហើយនេះអឺខ្ញុំចាប់អារម្មណ៍ត្រង់មួយត្រង់គាត់បកកែសំដែងសំដែងត្រង់ថាពេលដែល
ចូលដាក់ឡាមចូលកន្ទុកគុកមានហេជាមកទីពីរខ្ញុំឆ្ងល់ទៀតតែក្នុងមានដៃរៀបចំដាក់ឡាមចូលអាដេញស្អីអំបោះអត់ទេបានដាក់មកទីរៀបជួនេះស្អាតមែនខាងក្នុងមានអីរៀបចំទុកឬក៏មិនបាទតែមែនតើបាទគឺយូវីតាមីនអាចប្រាប់បានហើយបងបងស្មានថាមានដៃទុយទុយពីក្នុងជួយរួចនឹងដោតដាក់កដេញចេះតាមឡាមមកវិញណាមើលបើចម្រងបើចម្រងគេឮថាគេហាត់សៀកនៅខែក្រោយនេះគេឡើងប្រឡងអឺមិនមែនប្រឡងទេដូចថាចូលសមត្ថភាពបង្ហាញពីតារាប៉ិនប្រសពតារាទទួលពានថ្មីថ្មីនេះពីសັບឈួតបាទចាប្រសពឈួតខែក្រោយគេបញ្ចេញពីសមត្ថភាពរបស់គេផ្ទាល់ខ្លួនគឺលេបតាំងតោហើយដាក់ខ្សែពួរអោសតាំងតោមកទៅមកនោះឯងចូលបាទបញ្ញុបញ្ញលេបឡាមវិញទនីហ្មងបាទលេបមកហើយលេបពពពពពពហើយមិនយកខ្សែអោសចេញលេបលៀនតាមនេះខ្លួនឯងហ្មងលៀនតាមនេះវិញលៀនមកតាមស្ពាល់លេបវិញបាទហើយចាំហៅឡាមពេទ្យមកជួយផងបាទអរគុណឥឡូវសួរបញ្ជីវិញមិនដែរបងខ្ញុំពេលឃើញតែបងអូនរៀបគាត់សំដែងទី1បងចង់និយាយអំពីភាពជឿជាក់របស់បងអូននៅពេលដែលបង្ហាញគឺបងមកញ៉ាំស្មាយកឡាមនោះមកធ្វើអីអត់ដឹងថាបងអូនយកទៅលេបទេតទៅពេលយកទៅលេបទៅខ្ញុំចាប់ដើមចាប់អារម្មណ៍ថាប្រសិនបើខ្ញុំមានកូនហើយកូនរបស់ខ្ញុំនៅផ្ទះជក់ចិត្តលេងឧបករណ៍ចឹងចឹងតែគ្នារៀនលេងលេងសៀកទេតែយើងជាឪពុកម្ដាយយល់កាចាភ្លេចមកចំណុចហ្នឹងថាស្មាកូននោះឈឺចិត្តរឿងអីចាច្បាស់ជាខ្ញុំបញ្ជូនវាទៅមន្ទីរពេទ្យជាបន្ទាន់ណាតែដោយឡែកគឺបងរាជគឺបង្ហាញនូវភាពជឿជាក់របស់បងគឺអត់មានភ័យខ្លាចអត់មានថាធ្វើទឹកមុខមកថាថាងនឹងរៀបចំសៀករបស់បងហ្នឹងក៏អត់ទេគឺបងចេញមកភាពខ្លាចរបស់បងហើយបញ្ចេញមកសំបីតែពួកបងនិយាយទៅកាន់បងចំណុចលេងនីមួយនីមួយគឺបងនៅតែបន្តនៅការសំដីរបស់បងជាបន្តទៀតទៅសូមប្រសើរបងនឹងក្មេងតែបងមានភាពជឿជាក់លើខ្លួនឯងដល់ថ្នាក់ហ្នឹងជោគជ័យនៅថ្ងៃក្រោយចា៎ប៉ុន្តែគ្រាន់នាងខ្ញុំសូមផ្ដែផ្ដាំដល់ក្មួយក្មួយក៏ដូចជាបងប្អូនចាសូមកុំយកតម្រាប់តាមបងប្រុសព្រោះនេះជាល្បិចលេងសៀករបស់គេទេទោះបីជាយ៉ាងណាគេអត់មានគ្រោះថ្នាក់ដល់ជីវិតដែរប៉ុន្តែបើសិនជាយើងយកក្បាច់នេះមកសាក់ទៅធ្វើតាមពួកគាត់ដែលជាចាសៀករហស្សកម្មបងអត់ចេះទេបើបងហ៊ានធ្វើចឹងបងនឹងមានបញ្ហាដល់ជីវិតចាបាទគុណលើហ្វ្រីសម្រាប់បងគឺចូលរួមអបអរសាទរដែលបងបានសម្ដែងបានយ៉ាងល្អណាប៉ុន្តែបងនៅយើងសម្ដែងល្អហើយមើលទៅគួរឲ្យខ្ញុំបារម្ភខ្លាចណាហើយបងបានបំបត្តិភាពភ័យខ្លាចរបស់ខ្លួនហ្នឹងល្អតែអ្វីដែលបងនៅខ្វះខាតបងចាប់បានមួយចំណុចណាហ្នឹងនៅ slow កន្លែងដឹងខ្លួនហ្នឹងណាកន្លែងបោះហ្នឹងហើយមួយទៀតការតម្លាក់ដៃទៅក្រោមណាផ្លេចខ្លួនឯងហើយនឹងមួយទៀតបងដឹងថាវាមិនគ្រោះថ្នាក់អីខ្លាំងទេចឹងមិនបាច់ខ្ទប់មាត់រហូតចឹងណាអូនអរគុណច្រើនបាទអរគុណអរគុណហើយសូមសរសើរដល់អូនប្រុសណាបាទពីពោឲ្យជាប់ផងដែរអរគុណបាទអរគុណចា៎នៅពេលនេះកម្មវិធីរបស់យើងក៏សំពេអញ្ញាសម្រាប់វិផ្លិតសិតទៅ